បាទសូមជម្រាបសួរសាជាថ្មីពុកម៉ែបងប្អូនថ្ងៃនេះលើកយកអត្ថបទថ្មីស្រឡាងដែលខ្ញុំគិតថាមានមនុស្សតិចណាស់ដែលបានដឹងអំពីអត្ថប្រយោជន៍នៃរុក្ខជាតិមួយនេះបាទរុក្ខជាតិនេះគឺផ្លែស្វាយបាទតែស្វាយនេះយើងដឹងហើយថាផ្លែស្វាយវាមានអត្ថប្រយោជន៍ផ្សេងតែឥឡូវនេះអ្វីដែលពិសេសនោះគឺយើងនិយាយអំពីស្លឹកស្វាយខ្ចីបាទបាទនេះត្រួយស្វាយនោះបាទត្រួយស្វាយនេះតើវាមានអត្ថប្រយោជន៍យ៉ាងណាបាទគេនិយាយថាអត្ថប្រយោជន៍ដ៏ច្រើនលើសលប់នៃស្លឹកស្វាយបាទនៃស្លឹកផ្លែស្វាយបាទអញ្ចឹងចង់ដឹងថាវាមានអត្ថប្រយោជន៍យ៉ាងណានោះសូមទស្សនាទាំងអស់គ្នាបាទមនុស្សមិនច្រើនទេបាទដែលដឹងថាស្លឹករបស់ផ្លែស្វាយនេះវាមានអត្ថប្រយោជន៍ហើយក៏ជាឱសថធម្មជាតិទៀតផងបាទផ្លែស្វាយវាមានរសជាតិឆ្ងាញ់និងជាប្រភពវីតាមីន C ដែលពុំអាចខ្វះបានទេចំណែកឯអត្ថប្រយោជន៍ស្លឹករបស់វាវិញក៏មិនសូវខុសគ្នាប៉ុន្មានដែរអញ្ចឹងខាងក្រោមនេះគឺជាអត្ថប្រយោជន៍ដ៏ច្រើនលើសលប់នៃស្លឹករបស់ផ្លែស្វាយចំពោះសុខភាពរបស់លោកស្រីបាទទី1ជាបាជំងឺទឹកនោមផ្អែមបាទវាមានផ្ទុកសារជាតិតានីននិងអេតូស៊ីយ៉ានីនដែលចូលរួមចំណែកក្នុងការព្យាបាលជំងឺទឹកនោមផ្អែមដំណាក់កាលដំបូងស្លឹកផ្លែស្វាយជំរុញអរម៉ូនអង់ស៊ីលីននៅក្នុងការស្រូបយកនៅជាតិស្ករពីក្នុងឈាមហើយផ្ទុកក្នុងទម្រង់ជាក្លុយកូសែនដែលអាចជួយកាត់បន្ថយនៅបរិមាណជាតិស្ករនៅក្នុងកម្រិតធម្មតាផងដែរបាទរបៀបប្រើគឺរបៀបប្រើប្រាស់ស្លឹកស្វាយនេះគឺយើងយកស្លឹករបស់ផ្លែស្វាយ4ទៅ5ស្លឹកមកលាងទឹកឲ្យស្អាតល្អបន្ទាប់មកបង់ស្លឹកទាំងនោះចូលទៅក្នុងទឹកដែលកំពុងពុះរួចទុកចោលមួយយប់បាទទុកវាចោលមួយយប់តែពេលព្រឹកស្រង់ស្លឹកចេញហើយយកទៅទឹកវាមកពិសានៅពោះទទេនឹងបានហើយបាទអញ្ចឹងនេះគឺជាអត្ថប្រយោជន៍ទី1នៃទឹកក្រូចឆ្មារនិងវិធីនៃការប្រើប្រាស់និងវិធីធ្វើបាទចំពោះអត្ថប្រយោជន៍ទី2វិញបាទវាជាភ្នាក់ងារសម្អាតអញ្ចាញធ្មេញស្លឹកផ្លែស្វាយជាប្រភពសំខាន់នៃការព្យាបាលជំងឺអញ្ចាញធ្មេញនិងធ្វើឲ្យធ្មេញមានសុខភាពល្អតាមធម្មជាតិដោយពុំចាំបាច់ប្រើប្រាស់ផលិតផលច្រើនទេចំពោះរបៀបប្រើប្រាស់វិញគឺដំបូងយើងបេះស្លឹកស្វាយដែលចាស់ហើយនឹងយកវាទៅលាងទឹកឲ្យស្អាតបាទអានេះយើងយកស្លឹកចាស់វិញបន្ទាប់មកដាំទឹកឲ្យពុះរួចបង់ស្លឹកចូលបាទទុកចោលរហូតដល់ទឹកឡើងពណ៌បាទបើនេះឡើងពណ៌លឿងទើបស្រង់យកស្លឹកដែលរលួយនោះទៅប្រើប្រាស់លាយជាមួយនឹងថ្នាំដុសធ្មេញបាទអូអានេះប្លែកវិញបាទអញ្ចឹងយើងដាំឲ្យវាចេញទឹកនឹងចេញពណ៌ហើយស្លឹករបស់វាដែលយើងដាំទៅរលួយយើងយកមកប្រើប្រាស់ជាមួយថ្នាំដុសធ្មេញបាទល្អមែនទែនវិធីទី3ជួយកាត់បន្ថយនៃហានិភ័យនៃជំងឺលើឈាមបាទការផឹកលីស្លឹកស្វាយមែនទេផឹកលីទឹកស្លឹកស្វាយហ្នឹងគឺអាចជួយព្យាបាលជំងឺលើឈាមព្រោះវាជួយកាត់បន្ថយកម្រិតសម្ពាធឈាមនិងពង្រឹងភាពយឺតរបស់សរសៃឈាមវិជ្ជាបណ្ឌិតផ្នែកចំណីអាហារបានណែនាំឲ្យពិសាតែលីជាមួយនឹងស្លឹកស្វាយនេះមួយពេញក្នុងមួយថ្ងៃដើម្បីសុខភាពប្រព័ន្ធរបស់ឈាមរត់បាទអញ្ចឹងគឺល្អមែនទែនបាទគឺនិយាយអំពីទឹកតែបាទចំណុចទី4កាត់បន្ថយភាពភ័យខ្លាចស្លឹកផ្លែស្វាយគឺជាថ្នាំធម្មជាតិដែលជួយរំងាប់អារម្មណ៍ភ័យនិងធ្វើឲ្យចិត្តស្ងប់វាក៏ជាថ្នាំដ៏ល្អសម្រាប់អ្នកដែលមានបញ្ហាភ័យព្រួយមិនបានដូច្នេះនៅពេលដែលអ្នកត្រាំនៅក្នុងសំដៅនៅពេលដែលអ្នកត្រាំទឹកនៅផ្ទះអ្នកគួរតែយកស្លឹកស្វាយ3ទៅ4តោងដើម្បីជួយសម្រួលដល់អារម្មណ៍របស់លោកអ្នកឲ្យស្ងប់និងជួយឲ្យស្បែករបស់លោកអ្នកស្អាតផងដែរបាទបាទអញ្ចឹងអានេះគឺវិធីនេះគឺគេចង់ឲ្យលោកស្រីហ្នឹងទៅត្រាំទឹកបាទឲ្យដាក់ទឹកដាក់ត្រាំជាមួយនឹងទឹកស្វាយហ្នឹងបាទវាក៏ជួយស្បែករបស់យើងផងដែរបាទខ្ញុំក៏មិនដែរបានសាកដែរតែបើសិនជាលោកស្រីចង់សាកល្បងក៏អាចសាកមើលទៅបាទវិធីទី5សំទោសអត្ថប្រយោជន៍ទី5ជួយការពារគ្រោះក្នុងដំណងនោមការសិក្សាចារជ្រាវជាច្រើនបានបង្ហាញថាសារធាតុដែលមាននៅក្នុងស្លឹកស្វាយអាចជួយព្យាបាលគ្រោះដំណងនោមដោយគ្រាន់តែកិនស្លឹកស្វាយនឹងឲ្យម៉ត់ទៅជាម្សៅហើយលាយជាមួយនឹងទឹកក្តៅឧណ្ហៗទុក
សម្រាប់ផឹកជារៀងរាល់ព្រឹកវានឹងជួយកាត់បន្ថយហានិភ័យនៃជំងឺគ្រោះក្នុងតម្រងនោមព្រមទាំងព្យាបាលគ្រោះក្នុងតម្រងនោមឲ្យឆាប់ធ្លាក់ផងដែរបាទអញ្ចឹងគឺល្អមែនតើគឺយើងដាំហិចផឹកផឹកឡើងទៅបាទចំណុចទី6អត្ថប្រយោជន៍ទី6ដោះស្រាយបញ្ហាប្រព័ន្ធដកដង្ហើមសម្រាប់បុគ្គលិកដែលមានបញ្ហាតោងសួតឬមាននៅជំងឺហឺតនឹងជាពិសេសនោះមានបញ្ហាសំឡេងគប់បីពិសាទឹកចម្រោះពីស្លឹកស្វាយបាទហើយលីជាមួយនឹងទឹកខ្មុំជាប្រចាំនោះនឹងអាចជួយសម្រួលដល់បញ្ហាទាំងអស់នេះបានហើយបាទអត្ថប្រយោជន៍ទី7នៃស្លឹកស្វាយគឺជាបានលើការជួយចាប់ត្រង់ត្រចៀកបាទក្នុងត្រចៀកបាទការជួយចាប់ខ្ទប់គឺនៅលើត្រចៀកនោះគឺជាបញ្ហាមួយដែលសំខាន់ណាស់ដល់អារម្មណ៍និងការងារប្រចាំថ្ងៃដូច្នេះសូមកុំអស់សង្ឃឹមទៅទៀតគាត់តែលាបទឹកដែលចោះចេញពីស្លឹកស្វាយទៅលើស្លឹកត្រចៀកវានឹងជួយកាត់បន្ថយការជិះចាប់នៅអាការៈនៅលើត្រចៀករបស់លោកអ្នកបានព្រមព្រៀងផងដែរបាទអត្ថប្រយោជន៍ទី8ព្យាបាលមុខរបួសដែលរលាកបាទដើម្បីព្យាបាលស្បែកដែលរលាកដោយពុំចង់ឲ្យមានស្លាកស្នាមនោះយើងអាចប្រើប្រាស់កំទេចស្លឹកស្វាយបុកឲ្យម៉ត់ល្អយកទៅលាបនៅត្រង់កន្លែងរលាកនោះនឹងវានឹងបាត់ការជិះចាប់យ៉ាងរហ័សនឹងធ្វើឲ្យមុខរបស់លោកអ្នកសះស្អាតជាប្រចាំផងដែរបាទវាសះស្អាតសះទៅវាស្អាតទាំងស្បែកទៀតបាទអត្ថប្រយោជន៍ទី9ជាប្រភពនៃវីតាមីនស្លឹកស្វាយសម្បូរទៅដោយវីតាមីនជាច្រើនដែលសរីរាង្គយើងពុំអាចផលិតបាននឹងត្រូវការជាចាំបាច់ដូចជាវីតាមីន B និង C វាជារបបអាហារដែលគួរតែពិសារៀងរាល់ថ្ងៃដោយគ្រាន់តែលាបស្លឹកសម្បូរដោយគ្រាន់តែលាយស្លឹកស្វាយជាមួយនឹងទឹកជាមួយនឹងតែនោះលោកអ្នកនឹងទទួលបាននៅសារធាតុចិញ្ចឹមសំខាន់ៗយ៉ាងងាយនឹងចំណាយពេលតិចផងដែរបាទអូខេអត្ថប្រយោជន៍ទី10ជាប្រភពនៃសារជាតិប្រឆាំងនៃការខូចខាតកោសិកាស្លឹកផ្លែស្វាយមានវីតាមីនសម្បូរមានផ្ទុកនូវវីតាមីន C ដែលជាភ្នាក់ងារប្រឆាំងនឹងការខូចខាតកោសិកាពីជាតិពុលនិងរ៉ាឌីកាល់សេរីដែលផលិតដោយកោសិការបស់យើងផ្ទាល់ដើម្បីកុំឲ្យមានផលប៉ះពាល់ដល់កោសិកាជាពិសេសនឹងបង្កឲ្យមានជំងឺមហារីកបាទអូខេអញ្ចឹងវាយើងពិសារតែនឹងជារៀងរាល់ថ្ងៃទៅវាអាចជួយណាជួយកាត់បន្ថយការបំផ្លាញកោសិកាជាពិសេសនឹងអាចប៉ះពាល់ដល់រាងកាយសេរីនឹងអាចប៉ះពាល់ដល់សែននៃកោសិកាបង្កឲ្យទៅជាជំងឺមហារីកអញ្ចឹងយើងគួរញ៉ាំវារាល់ថ្ងៃរាល់ព្រឹកទៅគឺអាចជួយកាត់បន្ថយក៏ដូចជាទប់ស្កាត់ផងដែរណាអូខេអញ្ចឹងមានតែ10ចំណុចប៉ុណ្្នឹងគឺអត្ថប្រយោជន៍នៃស្លឹកស្វាយបាទសូមពង្រឹងបងប្អូនចំណុចសំខាន់តែបន្តបើសិនបើមានរលកើតមានរលកំហុសកុសឆ្គងណាមួយដែរអចេតនាតែសូមកុំភ្លេចជួយចុច Subscribe នៅលើ Channel របស់ខ្ញុំបាទផងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា